Assalamualaikum warahmatullahi taala wabarakatuh. Allahu akbar, Allah. Thank you.
Alhamdulillah. Alhamdulillahilladzi hadana ila siratin mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik ala nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsani ila yaumiddin amma ba'd. Fa ya ibadallah ittaqullaha haqqa tuqatih wa la tamutunna illa wa antum muslimun. Usikum wa nafsi bittaqwallahi 'azza wa jal. Faqad fazal muttaqun. Banda abang paun muslim tengah jiti serlang chou jeung kaot khlaj Allah subhanahu wa taala tam royeak ni ka pratibat neu bot banchie robas Allah hai ning kech cheing pi ka ham pram robas Allah subhanahu wa taala khnou niem je neak da kaot khlaj Allah phong dae keu trou pratibat tam kul ka dak cheing da pchie karai robas Allah keu Nabi Muhammadun sallallahu alaihi wasallam. Rukana yang pratibat tam rasul robas Allah meni tha yang pratibat tam Allah subhanahu wa taala. Prasan ba je kal khlai robas rasul robas Allah subhanahu wa taala tam royak bot banchi robas truk lok meni tha yang kal khlai Allah subhanahu wa taala. Bong bon muslim teng ah chi ti sralai chivit ruh neu leu lokai ni mien tae kol chumnea dae yeung trou chue yang pat prakat chompo Allah subhanahu wa taala. Tam rajya awai da Allah ban dak mok tam rajya rasul robas trung keu Nabi Muhammad sallallahu alaihi wasallam ponoh teup kul chumnea muoy noh nom jeung te rok phleu trou nom jeung te rok ka ruoch khluon ampi tonakam robas Allah neu thngai borolok nih che kul chumnea da pat prakat da Allah che mechah totua skol te muoy kot keu aqidah sahihah keu kul chumnea da trom trou da mien Muhammad ning banda sahabat robas lok che neak anuvot ai meul krau pi chumnea nih Allah ជា ម្ចាស់ មិន ទទួល ស្គាល់ ទេ ប្រសិន បើ យើង ដឹង ថា Allah ជា ម្ចាស់ មិន ទទួល ស្គាល់ ក្រៅ ពី ជំនឿ នេះ ហើយ យើង ត្រូវ បោះ បង់ ប្រសិន បើ យើង មាន ពាក់ព័ន្ធ នឹង គោល ជំនឿ ដែល ខុស ពី ការ នាំ មក ដោយ រសូល របស់ Allah Subhanahu Wa Taala ជា ម្ចាស់ ហើយ ប្រសិន បើ យើង ឈរ លើ គោល ជំនឿ ដ៏ ត្រង់ ត្រូវ ហើយ នោះ សូម យើង ប្រឹង ប្រែង ថែ រក្សា គោល ជំនឿ នេះ រហូត ដល់ Allah ជា ម្ចាស់ យក យើង ទៅ វិញ ទើប យើង មាន វាសនា ល្អ ហើយ គោល ជំនឿ ដ៏ ត្រង់ ត្រូវ នេះ គឺមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានដែលជាប្រភពច្បាប់ទី1ដែលអល់ឡោះជាម្ចាស់ដាក់មកបន្ទាប់មកគឺមាននៅក្នុងសុន្នះរបស់នប៊ីយើងគឺមានគីរបស់ព្រះករៃមូហាម៉ាត់សល្លាមតែមួយគត់ប្រសិនបើក្រៅពីនោះដាច់ខាតមិនអាចចាត់ទុកជាគោលជំនឿដែលស្របតាមអ្វីដែលអល់ឡោះចង់បាននិងរីដល់នោះទេលើកលែងតែបុគ្គលនោះប្រតិបត្តិតាមគោលជំនឿដែលអល់ឡោះជាម្ចាស់បានប្រើ ទើបគេបានជោគជ័យដល់ដល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កុរអានជុំវិញបញ្ហាអ្នកដែលប្រកាន់ខ្ជាប់នឹងការចង្អុលបង្ហាញរបស់អល់ឡោះនិងរ៉ាសូលរបស់ទ្រង់ថាបិស្មិលឡាហ៍រ៉ាហ៍ម៉ានឺរ៉ាហ៊ីម ហ្វាម៉ានីតតាបាហូដាយ៉ាហ្វាឡាយ៉ាឌិលឡូវ៉ាឡាយ៉ាស្កោដែលមានន័យថាបុគ្គលណាហើយដែលព្រមអនុវត្តតាមការចង្អុលបង្ហាញរបស់យើងហ្វាឡាយ៉ាឌិលឡូវ៉ាឡាយ៉ាស្កោ គឺគេនឹងមិនថិតនៅក្នុងភាពជាអ្នកវង្វេងហើយក៏មិនមែនថិតនៅក្នុងភាពជាអ្នកដែលអពមង្គលផងដែរអញ្ចឹងក្នុងអាយ៉ាត់នេះអល់ឡោះបានរំលឹកប្រាប់ថាអ្នកដែលតាមជំនឿដល់ពិតប្រាកដដល់អល់ឡោះបានកំណត់មកតាមរយៈនៃការដឹកនាំរបស់ព្រះករៃមូហាម៉ាត់ដែលជារ៉ាសូលរបស់អល់ឡោះចុងក្រោយតែមួយគត់នោះគឺអ្នកនោះនឹងជោគជ័យដូច្នេះហើយដែលយើងទាំងអស់គ្នាត្រូវទៀមទាស្វែងយល់ឲ្យបានច្បាស់តើតើគោលជំនឿដល់អល់ឡោះជាម្
ដែលចំណុចនេះហើយដែលទាមទារឲ្យយើងរៀនសូត្រស្វែងយល់ដើម្បីចាប់យកឲ្យបាននូវគោលជំនឿមួយនេះហើយត្រូវប្រកាន់ឲ្យខ្ជាប់ប្រសិនបើមិនដូច្នោះទេយើងប្រកាសជាងាកចេញហើយងាកចេញពីផ្លូវដ៏ត្រង់ត្រូវរបស់អល់ឡោះជាម្ចាស់ហើយពេលនោះទោះបីជាយើងរស់នៅលើលោកីនេះយើងឃើញថាវាអស្ចារ្យវាល្អប៉ុន្តែបើសិនជាគោលជំនឿរបស់យើងខុសការរស់រៀនមានជីវិតនៅលោកីដែលមើលទៅឃើញថាល្អនេះធៀបពិតគឺមិនល្អទេតាមទស្សនៈរបស់អ្ន
អស្ចារ្យនៅអ្វីដែលគាត់គិតឃើញតាមការជឿរបស់គាត់ប៉ុន្តែសម្រាប់ថ្ងៃក្រោយអល់ឡោះជាម្ចាស់មិនបានឲ្យតម្លៃទៅលើគោលជំនឿដល់អល់ឡោះមិនបានប្រោនោះទេអល់ឡោះរំលឹកបន្តថាវ៉ាម៉ាន់អរ៉ាដអានហ្ស៊ីគ្រីហ្វអ៊ីនណាលហ៊ូម៉ៃសាតិនដុនកាវ៉ានះស៊ូរយូមលគីយ៉ាមាទីអាម៉ាដែលមានន័យថាបុគ្គលណាហើយដែលងាកចេញពីការក្រើនរំលឹករបស់យើងងាកចេញពីអំពីអល់កូរ៉ានដែលជាច្បាប់របស់អល់ឡោះជាម្ចា
ជីវិតរបស់គេនៅលើលោកីនេះគឺជាការរស់រៀនមានមួយរស់រៀនមួយដោយចង្អៀតចង្អល់ហើយដែលលោកម៉ាក់ផ្នែកមើលបំផុតចឹងអល់ឡោះជាម្ចាស់បានរំលឹកដូច្នេះមានន័យថាបើមនុស្សមើលឃើញថាព្រះអស្ចារ្យនៅទុនយ៉ាងនេះប៉ុន្តែបើគួយជំនឿរបស់គាត់ខុសឬក៏ងាកចេញពីការណែនាំរបស់អល់ឡោះជាម្ចាស់គឺការរស់គឺនោះនៅរបស់គាត់អល់ឡោះចាត់ទុកជាការរស់នៅដល់លំបាកបំផុតមានន័យថាទាំងលោកីនឹងថ្ងៃអាខិរ៉ាត់គឺគាត់នឹងប្រឈមន
ึ่งโปรโมลมนุษย์ทั้งอ้อหรือก็เนี่ยได้สร้างอำเภอบาปกรรมได้เหมือนพร้อมสนับในบทบัญชีของอัลลอฮ์หรือก็เหมือนพร้อมปฏิบัติตามในโกลจุมเรือดอัลลอฮ์บานดามอกเตนุอัลลอฮ์ทายเยอะหนึ่งโปรโมลปุกเกขนมเนียมจีมนุษย์ได้ปิดกาพเนกจึงมีในทางดุลยานี้อัลลอฮ์บานเอาเยอะเมื่อคืนอัลลอฮ์เอาคู่บ่าวยิงเจ็บพิจารณาให้ใบตะจีมันเมื่อคืนเนี่ยไว้ดอัลลอฮ์บังกอบร้าให้ใบตะจีมันจีเนี่ยไว้ดอัลลอฮ์ห้ามคดนี่ทั้งไงครับอัลลอฮ์โปรโมลมองขนมเนียมจีเนี่ยได้ปิดกาพเนกให้พระอัลลอฮ์เอาเนี่ยมันนี่ดำใบมือดำใบพิจารณาให้ใบตะจีมันมือมันพิจารณาจับโยกเอาไว้มือซีครับอัลลอฮ์รีดอเอาจังทั้งไงครับก็เอาเมื่อคืนให้ประสาจีนี่คือจีบาปกรรมให้ดาวเราจะมาจับบ้านดมเล็กในขนมอย่างนี้วิจีบาปกรรมจังการได้ยื่นเตาปรุงประหยัดบุพพ์คือเตาไก่ลมอ่อโกลจุ่มเนื้อระบายเยื่อไอตรองเตาตามเอาไว้ในมีในขนมกุบิอัลกุรอานหรือก็ในขนมสุนนะระบายในบีเยื่อมุฮัมมัดุลสุสลัมดำใบเยื่อบานรุ่ยพดอมปีติรุนกรรมดาวเราสัญญาดะสำหรับเนตไดล์มันปรุงปฏิบัติตามโกลจุ่มเนื้อระบายอัลลอฮ์อัลลอฮ์บานบรรทออจุมเป็นปัญหาของพี่อัลกุรอานในเบสระสำคัญที่ถามกุลฮุวาลิลลาดีนอามาดูฮูดาวาชิฟะอัลมุฮัมมัดโจเนมีนประสาทโจถามกุรอานนี่คือวิมีนดำไลสำหรับเนี่ยในมีนจุมเนื้อมีนดำไลยังไม่ฮูดันวิจิกาจังอัลบังฮันวาชิฟะเฮ้ยก็จะทำสำหรับเจียบาลของใดจังมีนในถ้ากุรอานในมีนจุปูมุกยืนถึงอัคนีปูมุอิสลามสามสับยุโซมารอยดับบุญสุราหนึ่งมีนเชียงประมวยป้อนอะไรอย่างนี้วิจีบรรทัดสำรับจึงอลบังหันยืนแตงโกจุ่มเนื้อแตงกาปฏิบัติเซิงคือมีนสับแบบอย่างนักนองตีนุนองกระอานุหายวิจิจีทนำสำรับเจียบาลมีนในท่าสำรับบกุลนาหายได้แต่สาการสวดกุรอานได้แต่สาการเรียนสวดอัมพีกุรอานสวายโยลอัมพีอัตนาอินบอกุรอานเวทเธอจิตนำสำรับเจียบาลจุ่มเนื้อได้ยืนกึศมันนั่งเปรียกลายยังกระทั่งน้ำตัวละเล็บบัญชีจะกรันแต่สวดกุรอานเรื่องไอ้แต่ตัวชี้แต่อัลลอฮ์บานดมเล็กโดยเฉพาะเนี่ยได้เอาชี้เป็นประกาศคืออัลลอฮ์จึงตามระยะมูลและให้ดาวละปราณีบิบายังบันเถื่อก็ละจำแก่เอาชี้เอาชี้จึงโดยเฉพาะให้กุรอานคือชี้มูลฐานครึ่งตีมวยได้เจ้าตัวนกูจุ่มเนื้อหรือก็การปฏิบัติเซ็งเซ็งดาวละจำแก่จารีดาวอ้อยโดยเฉพาะเตรียมที่เอายังตัวคนนี้ปรังไพรประกาศอักษรในอาวัยได้มีในขนมกุรอานได้จิบบัญชีระบอบอัลลอฮ์ผู้สุบฮานุวะตะอาลาอัลลอฮ์กบานรุมเล็กปราบนบีเยื่อมุฮัมมัดสัสลัมก็โดยจิบบรรดาเนี่ยได้มีจุ่มเนื้อได้จิบประชีพรอดระบอบนบีเยื่อมุฮัมมัดสัสลัมผ่องได้ถาวะกะซาลิกะอูฮัยนาอิไลกะรูฮัมมินอัมรินามากุนตะตะดรีมัลกิตาบะวะลัลอีมานวะลากินจะอัลนาฮูนูรันนะฮดีบิฮิมันนะชาอูมินอิบาดินาوَإِنَّكَ لَتَهْدِي إِلَى صِرَاطٍ مُسْتَقِيمٍ صِرَاطِ اللَّهِ الَّذِي لَهُ مَا فِي السَّمَاوَاتِ وَمَا فِي الْأَرْضِ أَلَا إِلَى اللَّهِ تَصِيرُ الْأُمُورِ มีนในถ้าตามรุยะนี่หายได้ยึงบ้านวะฮีบ้านพระนอลฉบับอ้อยในอายาวมุฮัมมัดคือกุรอานมีนในถ้าตามรุยะกุรอานก็เราจะมาจับบ้านพระนอลอ้อยนบีมุฮัมมัดสุสลัมได้วิจิบัตบัญชีรบอัลลอฮฺสุบฮานวะตะอาลาจะมาจับปีมุนลางนบีเยื่อมุฮัมมัดสุสลามมันดังท่าไว้ได้เฮาตะกุรอานหายเอาไว้ได้เฮาตะกูจุ่มเนื้อตีวิจิเรื่องปิดรอโซระบะอัลลอฮ์ประสันมาอัลลอฮ์มันมาจบฉบับมาอ้อยก็รอโซละดังได้ปรากฏก็ชี้มนุษย์โดยยืนได้วันแต่ได้ทราบอัลลอฮ์ชี้มาจากบ้านพระดอลไอควันในกิตาบ
Nabi jeung Muhammad sallallahu alaihi wasallam tutul ban kitab Quran dai chi chbab hai walal iman hai nang khmien iman te prasan ba Allah mon ban phdal kul chumnue oi banda rasul rasul teang anuh chen ni khu chi kun bamnach da Allah chi mechah ban prab romlek prab ampi avai da Allah ban dak oi nabi rasul ni muoy ni muoy ni chi biseh khu nabi jeung Muhammad sallallahu alaihi wasallam dol la jeung teang ok khnie khong niem chi neak dai mien chumnue dai ni Allah ban leuk damkang jeung oi jeung ban khlai te chi neak dai mien chumnue ចឹង យើង ត្រូវ កែ លម្អ ប្រសិន បើ ជំនឿ របស់ យើង ខុស យើង នាំ អ្នក ខែ ហើយ ប្រសិន បើ ជំនឿ របស់ យើង ត្រូវ ហើយ ចូល រក្សា ប្រកាន់ ឲ្យ ខ្ជាប់ ព្រោះ នេះ ហើយ ជា ប្រការ ដែល នាំ ឲ្យ យើង ជោគជ័យ អល់ឡោះ បាន បន្ត ទៀត ថា walakin ja'alnahu nuran nahdi bihi man nasha ហើយ តាម រយៈ កូរ៉ាន នេះ គឺ យើង អល់ឡោះ ជា ម្ចាស់ បាន ធ្វើ វា ឲ្យ ខ្លៅ ទៅ ជា ពន្លឺ រស្មី មួយ ដើម្បី អី ដើម្បី យើង ចង្អុល បង្ហាញ ចំពោះ ខ្ញុំ របស់ យើង ណា ហើយ ដែល យើង ចង់ ចឹង កូរ៉ាន នេះគឺជាពន្លឺរស្មី រອບ ទាំង គោល ជំនឿ ទាំង អ្វីៗ ទាំង អស់ ជា ពន្លឺ ហើយ នប៊ី យើង មូហាម៉ាត់ សាឡាម លោក មាន តួ នាទី ជា អ្នក ចង្អុល បង្ហាញ មនុស្ស ទៅ រក ផ្លូវ ត្រង់ ត្រូវ តែ ប៉ុណ្ណោះ ឯង ព្រោះ នប៊ី គ្មាន សិទ្ធិ ដាក់ ជំនឿ ចូល ទៅ ក្នុង ឌួង ចិត្ត របស់ យើង ម្នាក់ ម្នាក់ ទេ ហើយ តម្រាំ យើង ទាំង អស់ គ្នា ក៏ គ្មាន សិទ្ធិ ទាញ បុគ្គល ម្នាក់ ឲ្យ មាន ជំនឿ ដែរ តែ តាម រយៈ នៃ ការ ចង្អុល បង្ហាញ បំភ្លឺ ពន្យល់ អំពី អ្វី ដែល ជា ច្បាប់ របស់ អល់ឡោះ ជា ម្ចាស់ យើង មាន សិទ្ធិ ត្រឹម តែ ប៉ុណ្ណឹង ទេ រឿង iman មិន iman អានឹង លើ Allah ស្វែង ជា ម្ចាស់ តែ យើង ត្រូវ តែ ប្រឹង ប្រែង រំលឹក គ្នា ពន្យល់ គ្នា នៅ អ្វី ដែល មាន នៅ ក្នុង ច្បាប់ សាសនា អ៊ីស្លាម តែ ប៉ុណ្ណោះ ឯង Allah បាន បន្ត ថា sirātillāh ផ្លូវ របស់ Allah មីគី របស់ Allah allazī lahu mā fī ssamāwāti wa mā fī l-arḍ គឺ សម្រាប់ អ្នក ដែល មាន នៅ លើ មេឃ ទាំង អស់ ហើយ នៅ អ្នក ដែល លើ ផែន ដី ទាំង អស់ ត្រូវ តែ ដើរ ទៅ លើ ផ្លូវ របស់ Allah ជា ម្ចាស់ ដ៏ ត្រង់ ត្រូវ នេះ ព្រោះ មាន តែ Allah ជា ម្ចាស់ ទេ ដែល ជា ម្ចាស់ ដ៏ ពិត ប្រាកដ ដែល យើង ត្រូវ គោរព Allah ជា ម្ចាស់ ala ila allahi tasirul umur ជា ការ ប៉ុណ្ណ ណា រាល់ កិច្ច ការ ទាំង អស់ គឺ ត្រូវ តែ ដើរ ទៅ រក Allah ជា ម្ចាស់ ទាំង អស់ មាន នេះ ថា Allah ជា ម្ចាស់ ទ្រង់ ជា អ្នក គ្រប់ គ្រង ទ្រង់ ជា អ្នក បង្កើត ទ្រង់ ជា អ្នក គ្រប់ គ្រង ទ្រង់ ជា អ្នក ឲ្យ អ្វីៗ ទាំង អស់ នៅ លើ ទុនយ៉ា នេះ ដែល យើង ឃើញ ថា មេឃ មួយ ជាន់ ដី មួយ ជាន់ ប៉ុន្តែ ធាតុ ពិត គឺ ដី 7 ជាន់ មេឃ 7 ជាន់ វា ស្ថិត នៅ លើ ការ បង្កើត និង ការ ប្រើ របស់ Allah ជា ម្ចាស់ ទាំង អស់ មិន អាច អ្វី មួយ ដើរ ផុត ពី កន្លង នៃ ការ ប្រើ របស់ Allah ជា ម្ចាស់ ទេ ចឹង Allah បាន រំលឹក នេះ គឺ ដើម្បី ជា ការ ក្រើន រំលឹក ដល់ បំរើ របស់ Allah គ្រប់ គ្រប់ រូប ថា សូម កុំ ងាក ចេញ ពី ជំនឿ ពិត ប្រាកដ ចំពោះ Allah ជា ម្ចាស់ តែ មួយ គត់ ប្រសិន បើ មិន ដូច នោះ ទេ វាសនា របស់ អ្នក ដែល ងាក ចេញ គឺ ត្រូវ តែ ប្រឈម នឹង ការ ដាក់ ទណ្ឌកម្ម របស់ Allah ជា ម្ចាស់ នៅ ថ្ងៃ បរលោក មិន ថា ឡើយ យើង សូម ពី Allah Subhanahu ជា ម្ចាស់ ឲ្យ យើង ទាំង អស់ គ្នា ស្ថិត នៅ ក្នុង ចង្កោម អ្នក ដែល ប្រកាន់ ខ្ជាប់ នៅ គោល ជំនឿ ដ៏ ត្រង់ ត្រូវ ដែល មាន Rasulullah Sallallahu Alaihi Wasallam ជា អ្នក គំរូ ឲ្យ យើង មើល សូម ពី Allah ឲ្យ យើង បាន ស្ថិត នៅ ក្នុង ចង្កោម អ្នក ដែល ជោគជ័យ ទាំង អស់ នោះ បើ មិន ដូច នោះ ទេ យើង ប្រកាស ជា បរាជ័យ បើ សិន ជា យើង ងាក ចេញ ពី ការ ដឹក នាំ របស់ ឬ ក៏ គោល ជំនឿ របស់ ជា ករី Muhammad Sallallahu Alaihi Wasallam Bismillahirrahmanirrahim Qul huwallahu ahad Allahu samad lam yalid wa lam yulad wa lam yakul lahu kufuwan ahad aqulu ma tasma'un wa astaghfirullah li wa lakum wa li jami'il muslimin min kulli dhanb innahu huwal ghafurur rahim